ត្រាញ់ខ្លាយល្អអូនបានតែមិនបានញ៉ាំមិនអស់អូនទៅដល់ទីមកបានហើយមួយនេះខ្ញុំរង់តែខាងនេះទៀតហ្នឹងទីនេះយ៉ាមកនេះមកអូនៅក្នុងអូយឆោណាអូនៅក្នុងអីច្រើនអូអូនេះខោទៀតហ្នឹងបាច់ចោលមកអូនចឹងតោះបានអូនអូនជិះអំបិលឲ្យដងទឹកតិចមកអូនបាទเดี๋ยวมานี่ขจายสะอาดนะนี่นั่นแหละอ้นโดยมีเรียมได้นะบ่าสร้างร้าน
Cho chị uống bạc.